សូមស្វាគមន៍លោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលតែងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ អង្គការសមាជិកសភាអាស៊ានព្រួយបារម្ភពីការកើនឡើងការវាយប្រហារលើសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោកម៉ៅសារ៉ាបដិសេធព័ត៌មានថាខ្លួនជាឪពុកបង្ការរបស់ម៉ាដុកកូនប្រុសចិញ្ចឹមរបស់តារាអាន់ជេលីណាជូលីសន្និបាតជាតិនៃកម្ពុជាប្រកួតលើកទី32នៃការដាក់ឲ្យដំណើរការប្រាក់រៀលឡើងវិញអគ្គនាយកSBI និងNSA ត្រៀមខ្លួនទៅឆ្លើយបំភ្លឺលើចំពោះមុខសភាតំណាងស្ដីពីសំណុំរឿងចារកិច្ចរុស្ស៊ីហើយឡងនៅជ
RFI អង្គការសមាជិកសភាអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រចាំនៅតំបន់អាស៊ាននៅថ្ងៃទី22នេះបានចេញផ្សាយរបាយការណ៍មួយស្ដីពីការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នកម្ពុជាជារបាយការណ៍ចុងក្រោយដែលមានកម្រាស់ជាង50ទំព័រត្រូវបានដាក់បង្ហាញនៅទីក្រុងបាងកកប្រទេសថៃនៅថ្ងៃច័ន្ទនេះដោយប្រមានថាការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រកម្ពុជាក្នុងពេលបច្ចុប្បន្ន
ដែលបានចាត់ទុកថាក្រន្តតែជាក្រុមសភាប្រឆាំងនឹងធម្មនុញ្ញអាស៊ានវាសំណប់លំអិតព័ត៌មាននេះ ទីក្រុងបាងកកប្រទេសថៃក្រុមសមាជិកអង្គការសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានប្រមាណពីការប្រជុំនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានិងការគម្រាមកំហែងពីភាពស្របច្បាប់នៃប្រព័ន្ធនយោបាយនៅក្នុងប្រទេសនេះនេះបើយោងតាមរបាយការណ៍កម្រាស់ជាង50ទំព័រដែលត្រូវបានចេញផ្សាយនៅក្នុងទីក្រុងបាងកកប្រទេសថៃនៅថ្ងៃទី21ខែមីនានេះលោកឆាលសាន់តៃហ្គូតំណាងរាជមាឡេស៊ីនិងជាប្រធានអង្គការសមាជិកសភាអាស៊ានដើម្បីស
ដំណើរការនៃការបោះឆ្នោតនៅខែតុលាឆ្នាំ2015មានការវាយដំទៅលើអ្នកដំណើររិះគណៈបកប្រឆាំងលោកគុំសភានិងលោកញយចម្រើនរួមទាំងការធ្វើទុកបុកម្នេញទៅលើសមាជិករដ្ឋសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងការចាប់ខ្លួននិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សផងដែរលោកបានលើកឡើងថាប្រសិនបើគណៈបកប្រឆាំងឈ្នះការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខនេះការគៀបសង្កត់លើផ្នែកនយោបាយនិងកាន់តែមានការកើនឡើង នៅក្នុងសេចក្តីថ្លែងការណ៍បន្ថែមពីលើរបាយការណ៍ដែលមានចំណងជើងថាការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារលើអ្នកតំណាងរាស្ត្រនិងការគម្រាមកំហែងដល់ស្ថាប័នរបស់កម្ពុជានេះក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាធានានូវការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងដោយស្មារតីភាពគ្នាតាមរយៈសេចក្តីថ្លែងការណ៍នេះសមាជិកសភាអាស៊ាននៅក្នុងប្រទេសមួយចំនួនក៏បានព្រមមានដែរថាការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិង
ជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចមិនបានឲ្យតម្លៃទៅលើរបាយការណ៍របស់អង្គការសមាជិកសភាអាស៊ានទីសម្រាប់លោកសុកអេសានក្រុមនេះគឺជាក្រុមសមាជិកសភាប្រឆាំងដែលមិនស្របនឹងធម្មនុញ្ញអាស៊ាននោះឡើយសូមបញ្ជាក់ថាអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សគឺជាតំណាងអង្គការនីតិបញ្ញត្តិមួយដែលត្រូវបានបង្កើតឡើងកាលពីខែមិថុនាឆ្នាំ2013ដោយក្រុមសមាជិកសភាមកពីប្រទេសផ្សេងៗគ្នានៅក្នុងតំបន់អាស៊ាន បេសកកម្មនេះស្ថាប័នដែលមានមូលដ្ឋាននៅប្រទេសឥណ្ឌូនេស៊ីមួយនេះគឺដើម្បីលើកកម្ពស់បញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយការចេញសារបាយការណ៍ស្ដីពីកម្ពុជានៅថ្ងៃនេះគឺបានធ្វើឡើងបន្ទាប់ពីដំណាងបេសកកម្មនៃសមាជិកសភាអាស៊ានពីរូបមកពីប្រទេសម៉ាឡេស៊ីនិងហ្វីលីពីនទើបតែបានបញ្ចប់ដំណើរបេសកកម្មស្វែងរកការពិតនៅក្នុងប្រទេសកម្ពុជាកាលពីពេល
ជាប្រទេសដែលមានចំណូលដល់ប្រចាំឆ្នាំចំនួន 1700 ដុល្លារនៅឆ្នាំ 2015 និងកំណើនសេដ្ឋកិច្ចកិច្ចជាមធ្យមក្នុងរង្វង់ 7% សញ្ញា 7%ចន្លោះពីឆ្នាំ 1900 ដល់ឆ្នាំ 2014 បន្ថែមពីនេះលោកហ៊ុនសែនក៏មានមោទនភាពពីកំណើនទេសចររហូតដល់ 5 លាននាក់ការកាត់បន្ថយភាពក្រីក្រការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ាននិងការលុបចោលនយោបាយអន្តរ
ពាណិជ្ជកម្មប៉ាស៊ីហ្វិកTPP នៅវឌ្ឍនភាពទាំងឡាយតើយើងខ្ញុំដើរទៅមុខឬដើរតទៅក្រោយព្រោះបើមិនដូច្នោះយើងគ្រាន់តែចូលអង្គការពាណិជ្ជកម្មរួចហើយគឺវិជ្ជាការរួចនេះមិនបានយ៉ាងដូចស្រុកទេយើងត្រូវទទួលឲ្យបានច្រើនបំផុតពីផលប្រយោជន៍នៃការចូលអង្គការពាណិជ្ជកម្មពិភពលោកនៅទីនេះខ្ញុំក៏សូមអំពាវនាវឲ្យចំពោះលោកអគ្គនាយករងនៃអង្គការពាណិជ្ជកម្មពិភពលោក នឹងបណ្ដាប្រទេសដែលជាសមាជិកចាស់នៃអង្គការពាណិជ្ជកម្មពិភពលោកក៏បីមានការយោគយល់នឹងអធិស្ឋានចំពោះប្រទេសជាសមាជិកដែលប្រទេសអភិវឌ្ឍន៍តិចតួចដែលកំពុងសុំចូលអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាមានវត្តពិសោធន៍រួចស្រេចទៅហើយការពិភពមុនមានប្រទេសមួយចំនួនមិនទាន់ជឿជាក់លើសមត្ថភាពពិតប្រាកដរបស់កម្ពុជាទេប៉ុន្តែបន្ទាប់ពីកម្ពុជាបានចូល ជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកកម្ពុជាបានបង្ហាញតួនាទីហើយការរីកចម្រើននៅក្នុងប្រទេសផ្សារភ្ជាប់ខ្លួនជាមួយនឹងសមារណកម្មខាងក្រៅដែលឯកឧត្តមអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៃសាធារណរដ្ឋប្រជាមានិតបានលើកឡើងអំពីទំហំពាណិជ្ជកម្មដែលយើងខ្ញុំនាំចេញបច្ចុប្បន្ននេះគឺមានទំហំធំបើប្រៀបធៀបទៅនឹងរយៈពេលដែលបានតាមចូលឥឡូវពេលនេះ យើងខ្ញុំកំពុងអនុវត្តនៅនយោបាយបែបមុខទៅខាងក្រៅរក្សាទីផ្សារចាស់និងស្វែងរកទីផ្សារថ្មីបន្ថែមលើនោះកម្ពុជាទទួលបាននៅកិត្តិយសធ្វើជាអ្នកសម្របសម្រួលនៃបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួច ពេញមួយថ្ងៃនេះមានដំណឹងលេចឮក៏ក្រៅបណ្ដាញសង្គម លោកម៉ង់សារ៉ាត់គឺជាអតីតប្រធានអង្គការទស្សនៈខ្មែរដើម្បីអភិវឌ្ឍបានយល់ព្រមបកស្រាយបំភ្លឺប្រាប់បច្ចុប្បន្នអេសអេហ្វីថារូបលោកគ្មានជាប់សាច់ឈាមអ្វីជាមួយម៉ាដុកកូនប្រុសចិញ្ចឹមរបស់លោកស្រីអេនជេដេណាជូលីនោះទេហើយលោកក៏គ្មានបានមានចេតនាអ្វីចង់ប្តឹងទាមទារលុយពីលោកស្រីជូលីរហូតទៅដល់100,000ដុល្លារនោះដែរទាំងនេះគឺសុទ្ធតែជាព័ត៌មានចចាមអារ៉ាមនិងប្រឌិតតែប៉ុណ្ណោះចំពោះរូបលោកវាជាការគួរឲ្យ
ដែលគេញយល់សពក៏លោកមិនដែលគិតឃើញរឿងដ៏គ្មានប្រយោជន៍អញ្ចឹងដែរលោកពិតជាហួសចិត្តនៅពេលដែលឮសារព័ត៌មានចុះផ្សាយដោយគ្មានមូលដ្ឋានបែបនេះ គូបញ្ជាក់ថារឿងដ៏ជំរងចម្រាស់នេះបានបែកធ្លាយតាមរយៈសារព័ត៌មានបរទេសមួយឈ្មោះថាដឺសាន់ដែលបានសរសេរជាភាសាអង់គ្លេសចេញផ្សាយកាលពីថ្ងៃអាទិត្យថាលោកម៉ោយសារ៉ាត់មានសិទ្ធិស្របច្បាប់នៅក្នុងការគ្រប់គ្រងលឺម៉ាដុកដែលជាកូនប្រុសចិញ្ចឹមច្បងរបស់លោកស្រីអេនជេលីណាជូឌីនៅក្នុងបទសម្ភាសន៍ជាមួយដឺសាន់លោកម៉ោយសារ៉ាត់ បានបង្ហាញនៅសំណុំឯកសារស្មុំកូននៅតុលាការខេត្តបាត់ដំបងកាលពីខែសីហាឆ្នាំ2003ដែលអះអាងថាតុលាការបានទទួលស្គាល់រូបលោកថាជាឪពុកបង្កើតរបស់ម៉ាដុកស៍កុមារម៉ាដុកស៍សពថ្ងៃមានអាយុ15ឆ្នាំត្រូវបានលោកស្រីអេនជេលីណាជូលីយកទៅចិញ្ចឹមកាលពីឆ្នាំ2001ដែលនៅពេលនោះគេនៅជាទារកម្នាក់នៅឡើយរូបគេមានឈ្មោះដើមថារ៉តវីបុលនេះបើតាមកាសែតដឹសាន់ក៏ប៉ុន្តែនៅក្នុងបទសម្ភាសន៍ តាមរយៈទូរស័ព្ទជាមួយវត្ថុបារាំង RFI លោកម៉ង់សារ៉ាត់ដែលមានឈ្មោះនិងរូបថតដូចនៅក្នុងកាសែតដឺសាន់បានចុះផ្សាយនោះដែរបានបដិសេធទាត់ចោលព័ត៌មានដែលបានបែកធ្លាយទាំងឡាយហើយថែមទាំងបដិសេធថាលោកគ្មានបានផ្ដល់បទសម្ភាសន៍ជាមួយកាសែតដឺសាន់អ្វីនោះទេលោកឆ្ងល់ថាកាសែតដឺសាន់នេះបានប្រភពដូចនេះមកពីណា ទោះបីជាយ៉ាងនេះក្តីលោកម៉ង់សារ៉ាត់បានប្រាប់បច្ចុប្បន្នអេសអាយហ្វីថាលោកនឹងមិនប្តឹងកាសែតដឺសាន់នេះទេព្រោះមិនដឹងផ្អែកទៅលើច្បាប់អ្វីជាមូលដ្ឋាននោះឡើយឬក៏មិនមានវិធីប្តឹងទៅតាមផ្លូវណានិងតាមរយៈអ្វីនោះទេចំពោះរូបលោកនៅពេលនេះគឺគ្មានអ្វីក្រៅពីរងចាំឲ្យព័ត៌មានវាស្ងប់ស្ងាត់បាត់ទៅវិញតែប៉ុណ្ណោះ
ដោយឡែកចំពោះការប៉ះពាល់ទៅដល់កិត្តិយសរបស់តារាហូលីវូដដល់ល្បែងល្បីលោកស្រីអេនជេលីណាជូលីនៅវិញគឺលោកទុកឲ្យសាធារណជនប្រឈមមុខផ្ទាល់ចំពោះលោកស្រីទៅចុះជាមួយគ្នានឹងការលើកធ្លាយដំណឹងយ៉ាងដូចនេះរួមទាំងការបកស្រាយបំភ្លឺរបស់លោកម៉ៅសារ៉ាទៀតនោះគឺគេនៅមិនទាន់ឃើញមានប្រតិកម្មយ៉ាងណាមួយនៅឡើយទេពីសំណាក់លោកស្រីអេនជេលីណាជូលីសូមជម្រាបថាតាមរយៈបទសម្ភាសន៍ជាមួយនឹងបញ្ជុំបារាំង យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីសារអាមេរិកសភាអ្នកតំណាងអាមេរិកនិងបើកការសួរដេញដោលជាលើកដំបូងលើថ្ងៃច័ន្ទនេះស្ដីពីសំណុំរឿងចារកិច្ចរុស្ស៊ីដែលត្រូវបានគេសង្ស័យថាបានលូកដៃចូលទៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាកន្លងទៅព្រមទាំងបានចោទប្រកាន់ ព្រមទាំងការចោទប្រកាន់របស់លោកដូណាត្រាំដែលថាលោកអូបាម៉ាបានបញ្ជាឲ្យគេលុបស្ដាប់ទូរស័ព្ទរបស់ខ្លួនអគ្គនាយក SBI និងអគ្គនាយកទីភ្នាក់ងារសន្តិសុខជាតិអាមេរិកនឹងត្រូវឆ្លើយសំណួរជាលើកទីមួយបន្ទាប់ពីរឿងរ៉ាវទាំងអស់បានផ្ទុះឡើងយើងស្ដាប់មកពិសីជូនព័ត៌មាននេះ នេះជាលើកទី1ហើយដែលលោក James Comey អគ្គនាយក FBI និងលោក Mike Roger អគ្គនាយកទីភ្នាក់ងារសន្តិសុខជាតិហៅកាត់ថា NSA នឹងត្រូវចូលទៅឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការស៊ើបការណ៍សម្ងាត់នៃសភាតំណាងស្ដីពីសំណុំរឿងពាក់ព័ន្ធនឹងរុស្ស៊ីសវនកម្មការសួរដេញដោលនឹងត្រូវធ្វើជាសាធារណៈដែលនេះគឺជាការទៀនទារបស់សមាជិកសភាជាច្រើនអ្នកដើម្បីជំរះរាល់មន្ទិលសង្ស័យអ្នកនាំពាក្យគណៈកម្មការស៊ើបការណ៍សម្ងាត់នៃសភាតំណាង
ជាអន្តរជាតិនៃក្រុមប្រទេសនីយេពិសាបារាំងឬហៅកាត់ឲ្យខ្លីថាឡាហ្វ្រង់កូហ្វូនីមានប្រវត្តិកើតយ៉ាងណាយើងនឹងវិលមកស្ដាប់ការពន្យល់លម្អិតរបស់អ៊ីងសុងមីងនៅក្នុងលេខទី2នៃថ្ងៃទី28មីនា
លោកស្រីអង្កឡាម៉ាកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់និងលោកស៊ីនស៊ូអាបេនាយករដ្ឋមន្ត្រីជប៉ុនបានជួបពិភាក្សាគ្នានៅប្រទេសអាល្លឺម៉ង់កាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញថ្នាក់ដឹកនាំទាំងពីរបានសន្យាជំរុញលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីឲ្យមានសមធម៌និងប្រឆាំងដាច់ខាតនឹងចរន្តពាណិជ្ជកម្មបែបបាត់វិអាត្មានិយមបន្ទាប់បីជាថ្នាក់ដឹកនាំប្រទេសទាំងពីរមិនបានលើកឡើងអចំចំក៏គេអាចស្ម
ប្រធានាធិបតីជប៉ុនបានអញ្ជើញពិសាបាយជាមួយលោកប្រធានាធិបតីបារាំងនៅល្ងាចនេះនីតិកោប៉ារីមកពិសេសជូនព័ត៌មានជាថ្មី ជាតិឱកាសដែលជប៉ុនជាប្រទេសកិត្តិយសនៃពិព័រណ៍ហៃថេកប្រចាំឆ្នាំនៅទីក្រុងហាណូវប្រទេសអាល្លឺម៉ង់លោកនាយករដ្ឋមន្ត្រីជប៉ុនបានឆ្លៀតជួបពិភាក្សាជាមួយនឹងលោកស្រីអង់ហ្គេឡា ម៉ាកែលដែលទើបត្រឡប់មកពីសហរដ្ឋអាមេរិកមេដឹកនាំប្រទេសទាំងពីរជប៉ុននិងអាល្លឺម៉ង់បានលើកឡើងជាអាស្ដីពីការជំរុញលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីលោកស្រីអង់ហ្គេឡា ម៉ាកែលបានថ្លែងថាយើងចង់បានទីផ្ស
ការប្រកាសរួមគ្នារបស់ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់នឹងជប៉ុននេះពេលនេះគឺជាការបន្លឺរិះគន់ដោយមិនបញ្ចេញឈ្មោះទៅលើអ្វីដែលលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកតែងតែស្រែកក្តែងក្តែងកន្លងមកលោកត្រាំមានទស្សនវិស័យផ្ទុយស្រឡះអំពីគោលការណ៍ដោះដូរពាណិជ្ជកម្មសេរីកម្មវិធីនយោបាយរបស់លោកត្រាំគឺធ្វើយ៉ាងណាបិទទ្វារដាក់រនាំងដាក់ពីនៃទៅលើក្រុមហ៊ុនឬក៏ផលិតផលរបស់ប្រទេសផ្សេងជានេះទៅទ
วิชุบารัง RFI พนมปิง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนึงกำปองจาม 94.5 เมกะเฮิรตซ์ลูกเดินกำปองสนับวิชุบารัง RFI เชื่อมต่อลูกเนี่ยนักบ้านสนับดำบองคือเชียร์เนตีมิวประจำทั้งไงเรียบจำชูนาราสำนักไงนี้สำนักบ้านชูสมที่จมวยนังลูกเมาสระได้เชิงมุกอาอังฮาลูกมันแม่นเชี่ยวพวกระบำมาดกเท้ากองมันบานประดังเตี้ยมเตี้ยสับเชี่ยวพวกใดกล่าวมุกคือเชียร์เนตีประกาศอันตรายเชียร์ประจำทั้งไงเป็นสุขเม้งยังเรียนบักอันตรายคุ้มแจกตรงจนนังลาฟรองโกโฟนี้ทีวีอันตรายเชียร์ในกรมโปรตีนยีพิซาบารังเชียร์ไว้ประตอมมุกลูกเนี่ยนักบ้านสนับเนตีบัตรโยกาเรียบจำชูได้กำลังวันนักวันรีการในคุ้มและไม่สามัคคีแขกกระโปรงสื้อมาจองกาโกนเพื่อส่องบางคนจีมุนในจองบรรจับในการบุกที่ดีเชียร์ในตีภูมิสังโยบายระบบจองฟองสตันและเดียร์อังตีมาจะตามโยบายการล้างเชียร์ลมดับระบบญี่ปุ่นนิวประจำไทยเนี่ยประจำทั้งไงระบบปัจจุบันอันตรายจีดเอฟอีในริตรายนี้คือลูกมอสระต์อาเดตปรเทียนองกาตุสนาขมายดับใบอภิวัตชาวตอบถึงพฤติกรรมระบบมหาชนจุ่มวิญญาณกุลระบบมาดกได้จีโกนโปรจึงจำจบองระบบลูกชายแอนจูลินาจูลีดาราภาพยนตร์ฮอลลีวูดดอลลาร์ใบละบ้านลูกมอสระต์บานชาวปัตติสัตหาลูกมันแม่นจีเอปุกบังการระบบมาดกอุตีจุ่มวิญญาณได้ลูกสระต์กับบานปัตติสัตมันทามันบานดอกบัตสุนเพียดอกกาแซดองเลชมุดเดอสันปีปังหากดังเตรียมเตี๋ยสมสุดกรุบกรองหรือมาดอกวิญญาณสมบัติเจ้าท่าลูกมอสระต์กลายตายจีอาเดตประเทียนองการตุสนาขมายดับใบอภิวัตลูกก็จีประเทียนกรมปฏิบัติระบอกคณะปะสังกูจีประจำแค่อุดรเมืองจีพองได้ขังกล่าวนี้จีปฏิกรรมระบอกลูกมอสระต์ชาวตอบเป็นหนึ่งสมนุระบอกว่าสมนอชมสมเจริญสุบัติบางสมเจริญสุบัติ
បាទខ្ញុំសូមអរគុណលោកដែលបានចូលព្រមភ្ជាប់ខ្សែទូរស័ព្ទដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាងអន្តរជាតិ មកដល់ដែលជាកូនចិញ្ចឹមរបស់លោកស្រីអេនជេលីណាជូលីដែលជាតារាហូលីវូដដ៏ល្បីល្បាញនោះហើយបន្តពីការចេញមកអះអាងថាជាឪពុកហើយលោកបានទាមទារក្នុងការប្តឹងផ្ដល់ទាមទារប្រាក់ 1000 ដុល្លារហើយនឹងភាពជាសិទ្ធិនៅគ្រប់គ្រងទៅលើកូននេះផងដូច្នេះថាលោកមានព្រឹត្តិការណ៍យ៉ាងណាចំពោះព័ត៌មានទាំងអស់នេះបាទ អញ្ចឹងមានន័យថាកាសែតដឹសានដែលជាកាសែតដ៏ល្បីល្បាញរបស់អង់គ្លេសនេះចុះផ្សាយខុសឬក៏លោកផ្ដល់បទសម្ភាសន៍ខុសបាទ ហើយមានមិត្តមួយចំនួនក៏គេថាហេតុអីបានជាខ្ញុំមិនប្រឹងតវ៉ាចំពោះអ្នកសារព័ត៌មានតែប្រឹងព័ត៌មានឬក៏ផ្សព្វផ្សាយព័ត៌មានមិនទេហើយខ្ញុំក៏បានថាខ្ញុំនៅក្នុងណាពីព្រោះខ្ញុំគ្រាន់តែជាសមាជិកធម្មតាទេហើយគេជាកសិករបច្ចេកទេសហើយជាពិសេសតើតើជាមួយនឹងតារាល្បីខ្នាតពិភពលោកអញ្ចឹងខ្ញុំមិនគួរនឹងកើតដល់ចំណុចខាតត្រូវប្រឹងតបតទេដូច្នេះខ្ញុំមានតែតែស្ងៀមដើម្បីឲ្យរឿងនេះស្គប់ទៅវិញ
លោកងឿងសារ៉ាត់តើអាចទេដែលថាលោកបានបដិសេធឬក៏កែប្រែនៅចំឡោះរបស់លោកនៅវិនិតិចុងក្រោយតាមរយៈបទសម្ភាសន៍ឬទៅដល់ The Sun ប៉ុន្តែបានផ្លាស់ប្ដូរនៅវិនិតិចុងក្រោយដោយសារតែមានប្រតិកម្មពីមហាជនតាក់ទងទៅនឹងការដែលលោកទៅសុំកូនឬក៏សុំសិទ្ធិគ្រប់គ្រងកូនមកដឹកនេះឡើងវិញដោយសារតែពេលនេះមកលោកបានខ្លាចទៅជាតារា ខ្ញុំការរស់នៅរបស់ខ្ញុំខ្ញុំមានកូនវ័យអ្នកនៅក្នុងទឹកក្រតថ្ងៃហើយខ្ញុំមិនបានសំបីតែគេយសពឃើញថាមិនដឹកជាកូនខ្ញុំនៅបីខ្ញុំទៀមទាមកអីយ៉ាងណាខ្ញុំគ្មានពេលណាទៅបានគិតថាត្រូវផ្លាស់ប្ដូរគំនិតឬក៏យ៉ាងណាអីយ៉ាងខ្លីទៅគឺខ្ញុំមិនបានគិតដល់រឿងនឹងសោះរហូតដល់ជាង10ឆ្នាំមកនេះខ្ញុំបានគិតរឿងនឹងសោះ
ជាចុងក្រោយតើលោកមានសំណុំពរចំណាចំពោះរឿងរ៉ាវចុងក្រោយតាក់ទងទៅនឹងខ្សែជីវិតរបស់ម៉ាក់ដុកនិងលោកស្រីអេនជីណាជូលីនិងលោកលោកនេះបាទសម្រាប់ខ្ញុំដូចជាដូចខ្ញុំនិយាយមកខាងដើមខ្ញុំអត់មានតែតែលេខគ្នាខ្ញុំអត់មានអ្វីដែលត្រូវផ្ដល់ជាសំណុំពរអីយ៉ាងណាទៅជីវិតរបស់ពួកគាត់ទេនឹងជីវិតឯកជនរបស់ពួកគាត់ហើយពួកខ្ញុំ នៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនារីតីនេះយើងនឹងរំលឹកអំពីដំណើរការនៃការបង្កើតសហគមន៍នៃបណ្ដាប្រទេសនីជាពិសេសបារាំងឬឡាហ្វ្រង់កូហ្វូនីដែលនៅក្នុងនោះសម្តេចព្រះនរោត្តមសីហនុក៏ជាអិស្សរជនស្ថាបនិកម្នាក់នៅក្នុងការបង្កើតអង្គការនេះផងដែរហើយក្នុងនារីតីនេះយើងមានបទអន្តរកម្មពីទៀងសុកមិញ ជម្រាបសួរសុកមិញចាស់ជម្រាបសួរសុភ័ក្រថ្ងៃនេះជាទិវាអន្តរជាតិហ្វ្រង់កូហ្វូនីឬទិវាអន្តរជាតិនៃក្រមប្រទេសនីជាភាសាបារាំងប្រទេសកម្ពុជាក្នុងនាមជាស្ថាបនិកអង្គការហ្វ្រង់កូហ្វូនីក៏បានចូលរួមចំណែករៀបចំទិវានេះដែរនៅតាមស្ថាប័នអប់រំផ្សេងៗជាក់ស្ដែងវាជាស្ថានភាសាបរទេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញក៏បានរៀបចំពិធីអបអរតាំងពីថ្ងៃម្សិលមិញមកម្ល៉េះសុកមិញតើអង្គការហ្វ្រង់កូហ្វូនីមានប្រ
ក្រៅពីបានឯករាជ្យបានផ្ដើមគំនិតដល់ទំនើបមួយដាក់ប្រទេសក្រុមជាក្រុមនៅក្នុងទ្វីបនោះគ្រប់ពុយសាទាំងអស់គ្នាដែលស្ថិតនៅក្រោមអាណានិគមបារាំងថាពួកគេត្រូវតែរស់រំពឹងគ្នាទៅវិញមក
ក្នុងករណីនេះគឺយើងត្រូវតែបង្កើតជាសមាគមមួយគម្រោងបង្កើតជាសមាគមអន្ទររដ្ឋាភិបាលនៃប្រទេសនីយេពីសាបារាំងនេះបានទទួលការគ្រប់គ្រងនិងចុះហត្ថលេខាគ្រប់គ្រងភ្លាមពីសម្ដេចនរោត្តមសីហនុដែលជាតំណាងមិនចូលបកសម្ព័ន្ធនិងជាបិតាឯករាជ្យហើយក៏បានក្លាយទៅជាគម្រោងច្បាប់ ในการบังการองค์การฟรองโกโฟนีระหดมกตุลนักสัตว์ไทยนิเตมดองใบดาสถาปนิกเตนุบานจูบเขียวจับดามปิพิษาเจเจปิจารณารุมคณีอัมพีอนานิคมนองปีพาวิบาระบอเวียใบบานดักนอมประเทศต่อสู้เตรียมเตียไอเกเรบานกรุบกรุบเนนุประมุกดักนอมเตนุบานจานเจ้าแตงสรงรัวกรุบตุมรงในการตรวจตราใบจักรปอนยมแต่บานจุมรุ่งอเมริกาสันตเนียนุมพกการปรับปรับพิษาบารังมันถัดดำไปจีพิษาเจียจีพิษาพลเอกาหรือก็จีพิษาปปทวเต សុភ័ក្រនៅក្នុងឆ្នាំ1996ប្រធានាធិបតីសេនេហ្កាល់បានបានសន្និសីទថ្នាក់ប្រមុខរដ្ឋអំពាវនាវឲ្យក្រុមប្រទេសប្រើភាសាបារាំងទាំងអស់នោះចូលរួមចំណែកយ៉ាងហោចណាស់ក៏ទៅក្នុងគម្រោងកិច្ចសហប្រតិបត្តិការជាមួយគ្នាដែរបើមិនសូមចូលជាសមាជិកអង្គការទេហើយកិច្ចខំប្រឹងប្រែងរបស់បេដាស្ថាបនិកសេនេហ្កាល់និងកម្ពុជានោះបានទទួលផ្លែផ្កាដោយនៅថ្ងៃទី21មិនិនាឆ្នាំ1996ចិត្តសិបអតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌ប
ឬក៏អង្គការអន្តរជាតិនៃក្រុងប្រទេសនិយាយភាសាបារាំងហៅកាត់ថា OIS នៅឆ្នាំ 2005រហូតមកទល់នឹងបច្ចុប្បន្ននេះហើយថ្ងៃទី 20មិនិនាបានក្លាយជានិមិត្តរូបក្លាយជាទិវាអន្តរជាតិហ្វង់កូហ្វូនីចាប់តាំងពីឆ្នាំ 1896តែម្ដងប៉ុន្តែបច្ចុប្បន្ននេះអង្គការមិនមែនឧទ្ទិសការងារក្នុងអត្តន័យផ្សព្វផ្សាយវប្បធម៌និងភាសាបារាំងតែមួយមុខទេតែក៏មានទម្រង់និងលក្ខណៈជានយោបាយដែរតាមមែនទេសុកមីង ប្រជាធិបតេយ្យនិងដើម្បីឲ្យប្រទេសមួយចេះគោរពច្បាប់ការតស៊ូប្រយុទ្ធនេះសុភ័ក្រនៅតែតានតឹងខ្លាំងពីព្រោះថាសមាជិកអង្គការជាច្រើននៅមិនទាន់ដកខ្លួនរួចចេញពីអន្លង់វិបត្តិនៃការបោះឆ្នោតនិងខ្លះទៀតមិនខ្វល់នឹងការគោរពសិទ្ធិមនុស្សឬក៏សេរីភាពឡើយអរគុណសុកមីងសម្រាប់បទអន្តរកម្មនៅក្នុងទិវាអន្តរជាតិហ្វង់កូហ្វូនីនេះរាត្រីនេះ បទយូហ្គា
នៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺលោកមេឃុំបានតម្រូវឲ្យពលរដ្ឋដែលត្រូវរៀបការកូនចៅត្រូវសងបង្គន់ជាមុនទើបគាត់អនុញ្ញាតច្បាប់ឲ្យនេះមិនមែនជាច្បាប់តែជាផែនការមួយដើម្បីជំរុញអនាម័យក្នុងការរស់នៅសហគមន៍ពលរដ្ឋបានគ្រប់គ្រងយុទ្ធសាស្ត្រនេះអ្នកខ្លះបើទោះបីជាគ្មានលទ្ធភាពសងបង្គន់ក៏សុខចិត្តបងរំលោះប្រាក់គេដើម្បីបានបង្គន់អនាម័យប្រើប្រាស់សូមស្ដាប់បទយកការរបស់អឹមណាវិនដូចតទៅ ដល់មុនការគូនមុនជួយបាត់ការវិញវិញយើងមេឃុំពីដាក់កំណត់ហើយបើយើងការយើងចោះការគូនយើងអត់មានប្រគន់ស្គាល់ទេច្បាប់ការអីទេគាត់ជាប្រជាពលរដ្ឋម្នាក់ដែលទើបទៅសុំច្បាប់ពីមេឃុំរស្មីសាមគ្គីនៃស្រុកអូរ៉ាខេត្តកំពង់ស្ពឺដើម្បីរៀបការកូនគាត់នៅប៉ុន្មានខែពីខាងមុខនេះដោយករណីពលរដ្ឋផ្សេងៗទៀតដែរបើពលរដ្ឋនៅមូលដ្ឋានចង់រៀបការកូនលុះត្រាតែគ្រួសារនោះមានបង្គន់អនាម័យប្រើប្រាស់សិនទើបលោកមេឃុំអនុញ្
ខ្ញុំសូមច្បាប់លោកនិគមការកូនគាត់បានធ្វើបង្គន់អនាម័យរួចជាស្រេចតែណាបើអត់ប្រត់ប្រៃបាទនេះដូចថាបើស្រីស្រីអីទៅស្លៀកខោស្អីនោះមានអាម៉ាស់មានអីខ្លះចេះចឹងដែរវាមកចែកដល់លំមមើលឃើញអីនោះអៀនអញ្ចឹងតាមមានបង្គន់អញ្ចឹងដូចថា ລາວວ່າຖ້າມີປະກົນເຕົ້າຫນ້າຕະໄປອັດຈັ່ງມັນບັດຈຶ່ງແລ້ວຈັ່ງຫຍັງຄລອບປະກົນແຕ່ລາວປີລົງຍັງບັດຈຶ່ງຈັ່ງໂຕມີບູມີອີ່ດັກໃນນັ້ນປະກົນນັ້ນຫມໍຍັງມີຕົວຈຶ່ງມົນໃຫ້ອັດມີອໍດູອັດຄາດໄປລຽນສໍາລັບເດີ້ຕະໄປຈັ່ງກໍນັ້ນຫຍັງດອງຫຍັງດາຍ អនាម័យនៅក្នុងការរស់នៅជាបញ្ហាមួយរបស់សង្គមកម្ពុជាខ្វះទឹកស្អាតខ្វះបង្គន់អនាម័យប្រើប្រាស់គឺជាអ្វីដែលពលរដ្ឋនៅជនបទជួបការលំបាកជីវភាពពលរដ្ឋក្រីក្របានធ្វើឲ្យពលរដ្ឋមិនខ្វល់ខ្វាយពីបញ្ហានេះក៏ប៉ុន្តែមានការរកឃើញថាការខ្វះអនាម័យបានធ្វើឲ្យពលរដ្ឋខាតបង់ថវិកាដោយមិនដឹងខ្លួនទៅលើការព្យាបាលជំងឺ មួយចំនួនដែលកើតចេញពីការខ្វះអនាម័យនេះដូចជាការរាករូសជាដើមនោះបើមិនងល់ឡើយណាអត់ចេះជាឃុំមួយដែលធ្លាប់សម្បូរព្រៃនិងពលរដ្ឋម្នាក់ម្នាក់មានដីធំធំនៅទីជនបទដើមឡើយពលរដ្ឋនៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺនេះមិនខ្វល់ខ្វាយពីការសាងសង់បង្គន់ប្រើប្រាស់នោះទេអ្នកស្រីនាងឈឿនជាសមាជិកក្រុមប្រឹក្សាឃុំដែលទទួលបន្ទុកការងារស្ត្រីនិងកុមារ បាននិយាយថាបើទោះបីជាយុទ្ធសាស្ត្ររបស់លោកមីឃុំតម្រូវឲ្យមានបង្គន់មុនការកូនដែលមើលទៅដូចជាការបង្ខំមួយយ៉ាងណាក្តីតែបរិវត្តបានគ្រប់គ្រងនិងយុទ្ធសាស្ត្រនេះជំហានទីមួយពិបាកដែរខ្ញុំជួបបញ្ហាច្រើនទៅថាគាត់ហាន់ចេះគាត់មិនចង់ធ្វើទេសំលៀមទម្លាប់របស់គាត់ពីដូនតាគាត់មកគាត់បត់ជើងឲ្យហុងព្រីគាត់អត់មានអីមានពិបាកទេចឹងហើយមុនដំបូងខ្ញុំចង់ទៅពិបាកចឹងដែរបាទ ก่อนยิงทางจังทั้งได้ทมทมบนปนาไหนแต่ควาเลยเนี่ยแล้วอ่อนกายกลับห้องจังฮะตายยังยิงยืนก่อนห้าแต่เป็นยืนบอดเจียงไทยเหมือนเก่าสู้ทำยืนมูลหัดไอ้เป็นปัญหาไอ้ดอกตัวสาอ่อนจังตีมวยมวนกายได้เรียนมวนนี่กายมวนนี่แต่กายยังกายหรือซีเมาให้มวนนั่งรถมาจวนจานจวนช่างแต่ยืนออกมาเตรียมตกหักล้วนยืนเรียงดอกสมัยสู้ทำยืนปัญหาอ่อนจัง ការជំរុញច្រើនជាទីបំផុតរឿងនេះនាំមកមហាអង្គហៅថាជំនឿអសន្តិរោគចាស់ចាស់ពីដើមតែតាមការពិតមកពីកង្វះអនាម័យខ្លួនជាងទេគម្រិតសម័យសាមគ្គីបានទទួលការចូលរួមពីដៃគូមួយចំនួនដើម្បីជំរុញការសាងសង់បង្គន់អនាម័យនេះដោយជាអង្គការជីវិតថ្លៃថ្នូរគ្រឹះស្ថានមីក្រូហេដ្ឋវត្ថុមួយចំនួនដែលបានផ្តល់ប្រាក់កម្ចីសម្រាប់ពលរដ្ឋ យកទៅសាងសង់បង្គន់ប្រើប្រាស់គប់សមនិងគោលនយោបាយរបស់លោកវិឃុំថាបើពលរដ្ឋមិនមានបង្គន់មិនអនុញ្ញាតច្បាប់ឲ្យការកូនផងនោះរយៈពេល2ឆ្នាំមកនេះពលរដ្ឋនៅទីជនបទមួយនេះបានយល់ដឹងពីសារៈសំខាន់ការប្រើប្រាស់បង្គន់ហើយនាំគ្នាសាងសង់បង្គន់ប្រើប្រាស់ច្រើនឡើងយល់ដឹងពីសារៈសំខាន់ក្នុងការមានបង្គន់បើទោះបីជាគ្មានប្រាក់គ្រប់គ្រាន់សម្រាប់សាងសង់បង្គន់ក៏ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីស្រុកអូរ៉
ហើយប្រមូលបុគ្គលអញ្ចឹងតើប្រជាពលរដ្ឋដែលគាត់នៅទីនេះគាត់ឆ្លាតធ្វើកម្មកងកម្មពើទៅក្រេតទីទៅក្នុងមួយថ្ងៃគាត់រកបានប្រមូលប្រាំពាន់ចា៎ប្រមូលប្រាំពាន់អញ្ចឹងទៅគាត់ធ្វើបីនាក់អញ្ចឹងគាត់អាចសងដូចនឹងមកមនុស្សគុណហ្នឹងទីនេះគាត់រកបានដែរថាគាត់មានអនុញ្ញាតទឹកទុកដាក់ប្រាក់បង់មនុស្សគុណអញ្ចឹងទៅគាត់ខាងហ្នឹងគាត់សងហ្នឹងគាត់ចាយ ហើយដល់ពេលគាត់យល់អញ្ចឹងគាត់ចាប់ផ្ដើមធ្វើបុគ្គលច្រើនអញ្ចឹងការរៀបរូបអសន្នរូបហ្នឹងគឺកាត់បន្ថយដែរ
จ้ะอาศัยมีเงียบๆมีมูลนี่บ่มีมูลเลยมีมูลชราแม่นแต่นแต่ถ้าชื่อเงียบๆให้ឆ្ងាយទៀតเจอปีปีយើងជំនបត់នេះទៅដល់មិនប្រសពភាពបើថាទៅខាងទទួល30គីឡូជាង30គីឡូចា៎ហើយបើគាត់ទៅខាងហ្នឹងខ្សែ10គីឡូជាង50គីឡូ លោកពេជ្រចិន្តាជាបុគ្គលិកសម្របសម្រួលអង្គការជីវិតថ្លៃធ្នូប្រចាំនៅស្រុកអរ៉ាលោកកំពុងមើលការសាងសង់បង្គន់ប្រើប្រាស់របស់ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីកាលពីសប្តាហ៍មុនពីមុនអ្នកឃុំអង្គពឹងប្រៃអ្នកពេលទឹកហូរការប្រើប្រាស់ទឹកនេះតែប៉ុណ្្នឹងដងនោះដែរពេលគាត់បោះជើងពីពេញវាពេញកាលទៅហើយធ្វើអាទឹកហូរនាំរមួតមិនទៅដល់ប្រគុនអញ្ចឹងសុខភាពភូមិទាំងមូលហ្នឹងវាប៉ះពាល់ដល់សត្វទាំងន
đang miền là con nam mai lắm tên bởi ở miền của con nam mai thế hoặc như bắp cải con ở đây ở nhiều một cà con đó về có mặt kia kia nhiều thời gian một cà con thì dám phá bạc con này hay đặc biệt nhiều ở đâu về có con gì chúng tôi nhưng còn mình hạn nhà hỏi nhiều từ ô tây thầy chân mình trên từ trạm kiểm mỗi từ e tí từ trạm cùng mấy nữa còn bắp cải thì cầm mỗi sáng toàn bắp con chúng là trồng những cái trồng sang song bậc quân này sang song bậc quân đang đầu lù vận tải còn phải đào sang đường bậc quân hay bậc quân nó diễn biến là hàn bằng lục bằng lục miền nó khnạt mà chung khnạt cả đá chậm lại về làm pì rối bảy rối nhưng mà bảy rồi hàng vậy đó vận tải miền lâu đó tạm rồi đây một bậc quân đây bậc tài cả râu cả ai sao mà trồng nè châu rùm chấm ruộng cá bậc quân được khum đã xây xa mực kỳ sọc ara khai công phu sư bản còn treo giữa tơ sa rồi bảo lục miền khum nơi ที่จุดระบาดนี้ปรากฏในเนี่ยเปียกป้อนในเยื่อตาบาร์คุมเซนติดเงียนเยื่อตาสาธาบาร์ปรากฏจังกาโกนเตอร์เมียนบางคนประปรายจิมมอนสันบาร์กรุ๊ปคุมนุ๊กอนามัยในการบัญชีตุ่มลงประสาเจียงเปียปัจจุบันนี้ที่ไงเจ้าอย่ายิงกลัวแต่มีคนคนอนามัยนุ๊กที่จุดระบาดเพราะต้องมีกระทาเล่นจังประการต่างโลกกรมอันนี้บางคนในจุดระบาดนี้คนในจังยิงจุดระบาดมาอย่างอ่อนนั้นในโลกการจุดระบาดนี้คือจับอารมณ์บางคน ปกติมวยสวัสดีเกี่ยวกับเรื่องไตรจราจรเตาอัตโนมัติเกี่ยวกับคนการรวมหรือแบบคนสัตว์ปกติไอ้สิ่งเซ็งให้หนุ่มแต่คนสกปรกตุ้งเตาหนาเนี่ยคุณฟังลูกในสนามวิจุบารังอันตรายเอฟอีกัมพูชีปอร์มีระยะเปย์เป็นมวยเมาส์ระบาดวิจุยืงบานเชียนต่อที่บรรจบหอยยึดชมส้มแถมหนอกก้นจอมปูแพ็กในที่ระบาดอ๋อลุงเนี่ยในแตงตามดันสนามกัมพูชีปอร์มีระบาดวิจุบารังเอฟอีชมส้มออกก้นดอโรซาในบานช่วยสมรู้ในใจกันเต้นเป็นนิชชมบานใส่สุเพะเนื่องสักการะวิ